ឆ្នាំសិក្សាថ្មី 2016-2017 សាលាបឋមសិក្សាមុខលាបានបើកបវេសនកាលឆ្នាំសិក្សាថ្មី 2016-2017 ហើយនេះគឺជាថ្ងៃហែបវេសនកាលដើម្បីប្រមូលកុមារចូលរៀននិងប្រាប់ជាដំណឹងដល់សាធារណជនទាំងអស់ថាដល់ពេលចូលបវេសនកាលហើយត្រូវប្រមូលកូនមករៀនឲ្យបានគ្រប់គ្រប់គ្នាបាទមកថតតែគ្នាបន្តិចមកបងថតឯងថតមិនបាទកាំចេះថតអឺតើថាអាអូយ៉ាបាទណា